បាទសួស្តីបាទសម្រាប់អឺវីដេអូនេះគឺចង់និយាយអំពីការថ្លឹងសម្ពីតបាទតែបងប្អូនថាថ្លឹងកាបបាទអញ្ចឹងតើយើងថ្លឹងសម្ពីតនឹងដើមបៃអ្វីសម្រាប់ទូតកបាទដែលជួបបញ្ហាហ្នឹងតើតកតោងជាមួយនឹងគ្រឿងបង្គុំណាខ្លះបាទតែតម្រូវឲ្យយើងនឹងថ្លឹងសម្ពីតបាទ អាចារ្យខ្ញុំសូមមកប្រាប់បាទអសម្រាប់ទូទឹកកកដែលថាជួបបញ្ហាចម្បងពីរហ្នឹងគឺតាក់ទងជាមួយនឹងដូចថាស្ទះបំពង់ capillary tube បាទនៅក្នុងទូទឹកកកយើងដឹងហើយបាទ capillary tube ក៏ណាស់ស្ទះបាទគឺត្រូវធូរការផ្លាស់បដូរហើយនឹងតាក់ទងជាមួយនឹង compressor បើសិនជាខូចមិនដំណើរការទេអ ត្រកតើតោះផ្លាស់បដូរ compresseur ថ្មីបើសិនជាយើងអត់មាន compresseur ដោយ compresseur ចាស់ហ្នឹងដូច្នេះគេមានវិធីថ្លឹងសម្ពាធបាទឬក៏ថ្លឹងកាបហ្នឹងបាទហ្នឹងគឺសម្រាប់ឲ្យបងប្អូនដែលក៏មានបတ်ពិ사តបាទបတ်មានដូចថាក៏ធ្លាប់ជួសជុលជួបបញ្ហាដូចថាដូរ compresseur ថ្មីជំនួសអាចាស់នឹងដោយមិនមានដូចកំប្រេសសអាចាស់គឺក៏មានវិធីថ្លឹងសម្ពាធឬក៏ថ្លឹងកាបបាទអសម្រាប់ខ្ញុំគឺតាមពិតទៅតក្កក្នុងការថ្លឹងសម្ពាធថ្លឹងកាបនឹងគឺมันមានជំនាញបាទអត់ដែលធ្លាប់ទេនេះដោយសារតែខ្ញុំហើយ ដឹងតតពីបងប្អូនឬក៏ជាងជាងដែលកត់ធ្លាប់មានបដពិសោធន៍ជំនាញខាងថ្លឹងកាបហ្នឹងកត់ក៏ប្រាប់ខ្ញុំខ្ញុំក៏យល់បាទយល់ខ្លះខ្លះទៀទងនឹងគោលបំណងដែលថាថ្លឹងសម្ពីតហ្នឹងគឺគេចង់ដូចថាតម្រូវឲ្យវាដូចថាធ្វើម៉េចដូចថាឲ្យ compressor ហ្នឹងវាដំណើរការទៅឲ្យដូចថាទូតកកហ្នឹងវាតិចទៅបាទប៉ុន្តែឲ្យដឹងថា វាស្តង់ដារដូចថាទៅដូចដើមនេះខ្ញុំអត់ច្បាស់ទេពីប្រុសអីខ្ញុំមិនធ្លាប់មានដូចថាបបិសោតបាទដូចជៀងជៀងក៏ធ្លាប់ជួបបាទដូចស្អីខ្ញុំនឹងនិយាយទាក់ទងនឹងការថ្លឹងកាបាទបន្តមុននឹងធ្វើការថ្លឹងកាខ្ញុំសូមលឹកយកបាទដំណោះស្រ ாய் ដូចថាងាយងាយសិនបាទ មុននឹងឈានចូលថ្លឹងការថ្លឹងសម្ពីតហ្នឹងបាទឧទាហរណ៍បើសិនជាយើងជួបបញ្ហាទូតកកោស្ទះបំពង់ខែបធូបឬបំពង់កាបហ្នឹងគឺតម្រូវឲ្យយើងដោបំពង់ខែបធូបថ្មីការដោថ្មីនេះគឺយើងទី1បាទនៅក្នុងទូតកនីមួយៗវាមាន name plate បិទពីទូហ្នឹងដូចថា ត <tries> <tries> ្រូវផ្លាស់បដូគ្រឿងបំលាស់អីវាងាយស្រួលបាទឲ្យវាដូចដើមបាទអញ្ចឹងបើសិនជាយើងដូរទៅដូចទៅរបស់ដើមវាគឺយើងមិនបាត់ដូចថាចំណាយពេលចំណាយលុយយើងធ្វើទៅបានសម្រេចដល់បាទបានសម្រេចទៅបានសម្រេចគឺដូចថាបើសិនជាយើងធ្វើទៅដូចថាมันមានគ្រឿងបង្គំយកមកចំនួន ថ្មីទេចំណុចអាចាស់ទេតម្រូវឲ្យយើងថ្លឹងខឹមពៀតហ្នឹងគឺយើងបើយើងមិនមានប័ណ្ណពិសោធន៍គឺយើងខាតពេលធ្វើទៅអត់ត្រូវដាល់ដែរតិចដែរគឺតិចទៅដូចថាកំប្រេសស័រធ្វើការមិនធ្វើឲ្យប៉ះពល់มันបានរយៈពេលយូរបាទអញ្ចឹងវាធ្វើឲ្យដូចថាខាតបងថាវិការពេលវេលាបាទដូច្នេះមានតែវិធីបាទ យ yeah, so ើងធ្វើមករកគ្រឿងបំលាស់ឲ្យដូចរបស់ចាស់ឧទាហរណ៍បើសិនជាយើងជួបបញ្ហាជាមួយ compressor តើតើ compressor នោះរបស់សិនជាយើងមាន compressor ដូចថាថ្មីមកចំនួនហ្នឹងវាដូចឲ្យ compressor ចាស់គឺវាមិនអីទេបាទធ្វើការទៅវាដូចដើមបាទធ្វើការទៅដូចដើមប៉ុន្តែ បើសិនជាយើងយក compressor ពីណាមកដោយមិនដឹងថាកំឡុង compressor នឹងប៉ណ្ណាអញ្ចឹងយើងតម្រូវចេះទៅថ្លឹងកាបបាទចេះទៅថ្លឹងកាបទៅយើងថាវាដាល់តិចបាទធម្មតាអាហ្នឹងយើងអត់ដឹងពីរបៀបលក្ខណៈ compressor ធ្វើការយ៉ាងម៉េចនៅខាងក្នុងហ្នឹងដូចខ្ញុំមានឧទាហរណ៍ពីរនេះគឺ compressor ពីរនេះលក្ខណៈខាងក្នុងធ្វើការគឺខុសគ្នាបាទវាមិនដូចគ្នាទេហេតុអី យើងមើលអកំប្រេសស័រដៃខ្ញុំដូចថាភ្ជាប់ពី1ទៅ1ហ្នឹងបាទយើងមើលមើលកញ្ចាញក្តៅយើងមើលរូបកញ្ចាញក្តៅនេះគឺយើងខើញហើយទូតកកខ្លះកញ្ចាញក្តៅជាប់នៅខាងក្រៅជញ្ជាំងទូឬក៏បង្កប់នៅក្នុងជញ្ជាំងទូអញ្ចឹងកាលណាយើងខើញកញ្ចាញក្តៅប្រភេទហ្នឹងគឺវាទៅជះដោយខ្យល់ធម្មជាតិ រយអាយកំប្រេសស័រវាត្រូវការទៅជិះមូតូនៅខាងក្នុងដោយសារចំហើយ gas រវេចរានដែលចេញពីកចាយទៅជិះអញ្ចឹងកំហើយ gas ដែលចេញពីកចាយទៅជិះគឺវាចូលទៅក្នុងកំប្រេសស័រគឺវាចូលទៅខាងក្នុងនៃខាងដូចថាចូលខាងក្នុងប៉ុន្តែវានៅខាងក្រៅមូតូ ហើយរួចហើយនៅខាងក្រៅម៉ូទ័រនឹងចំហាយតិចនឹងវាជួយតិចអោយម៉ូទ័ររួចហើយចំហាយ gas នឹងវាត្រូវបឺតចូលទៅខាងក្នុងបាទអញ្ចឹងវាមានមេកានិចដែលធ្វើការបឺតចំហាយ gas នៅខាងក្នុង compressor នឹងចូលរួចហើយបង្ហាប់ចាញ់តាមបំពង់ discharge នឹងបំពង់ក្តៅនឹងចូលទៅខាងក្នុងក្ត្រែងក្តៅវាវិលជុំបាទនឹងត្រូវដឹងពីលក្ខណៈធ្វើការ ខុសគ្នារវាងកំប្រេសស័រពីរនេះបាទអញ្ចឹងខ្ញុំនិយាយពីកំប្រេសស័រដែលប្រើទាំងហាវិញដែលបញ្ចោះកម្ដៅរិទ្ធិចរន្តនៅក្នុងក៏ច្រាញ់ក្ដៅហ្នឹងគឺវាប្រើទាំងហាអញ្ចឹងលក្ខណៈធ្វើការបាទលក្ខណៈធ្វើការឧទាហរណ៍ថាកំប្រេសស័រនេះប្រើហើយទាំងហាឲ្យទេចក៏ច្រាញ់ក្ដៅអញ្ចឹងអាចកੰហាដែលទេចក៏ច្រាញ់ក្ដៅផងគឺវាផ្លុំមបាស់នៅកំប្រេសស័រឲ្យទេចកំប្រេសស័រផងអញ្ចឹងអាចចំហាយដែល gas ចេញពីកចាយត្រាចនេះគឺវាចូលទៅដារិចត្រង់មេកានិចនៃខាងក្នុងណាខំប្រេសស័រហ្នឹងគឺវាចូលត្រង់រួចហើយវាបង្ហប់ចាញ់តែបដហើយគឺវាអត់ដូចកំប្រេសស័រដែលប្រើកចាយកដៅដែលត្រជាដោយខោធម្មជាតិអញ្ចឹងយើងត្រូវដឹងពីនឹងខខគ្នាបើសិនជាយើងអត់ដឹងយកមកប្រើតុយគ្នាវាធ្វើឲ្យកំប្រេសស័រហ្នឹងឆាប់កដៅបាទយើងដឹងណាកាលណាកំប្រេសស័រកដៅយូរទៅវាធ្វើឲ្យ ប្រតិកម្មជាមួយនឹងប្រេងបាទនៅខាងក្នុងទៅជាពុះយូរទៅវាសឹកភីស្តុនឬក៏ធ្វើឲ្យប្រេងយើងនឹងតក្ដៅវានឹងដូចថារៀងពើខ្មៅខ្មៅខ្លោចអញ្ចឹងយូរទៅវាស្ទះបំពង់ខែបទូបអញ្ចឹងវាបញ្ហាអាហ្នឹងវាត្រូវដឹងបាទអញ្ចឹងតេកតងនឹងបំពង់ខែបទូបបើយើងធ្វើឲ្យត្រឹមត្រូវទៅយើងដូរថ្មីបាទបើដូរថ្មី គេម ah� ានប -sti ំពង់ខាតធូបលក់គេមានតារាងសម្គាល់ឲ្យយើងត្រូវដូចថាຂະຫນາດបំពង់ប៉ុណ្ណាសម្រាប់តម្រូវក compasser អញ្ចឹងឲ្យយើងកាត់ប្រវែងណាមកកាត់បំពង់ទំហំប៉ុណ្ណាហើយមកមើលតារាងបាទខ្ញុំមានតារាងតារាងបំពង់ខាតធូបអញ្ចឹងដੋបាទអញ្ចឹងនេះជាតារាងបំពង់ខាតធូបវាមានក្រុមហ៊ុនផ្សេងផ្សេងលក្ខណៈដែលប្រាប់ឲ្យយើង ដោយថាធ្វើការផ្លាស់ដូរអានឹងវាខុសគ្នាដែរហើយលេខសម្គាល់ក៏ខុសគ្នាដែរទៅតាមក្រុមហ៊ុនបាទអញ្ចឹងជិះមើលតារាងក្រុមហ៊ុនអផលរីទូប1នៅខាងដើមនេះគឺប្រភេទអញ្ចឹងមើលក្នុងតារាងហ្នឹងកំពុងខែទូបលេខសម្គាល់ទំហំគឺវាមានចាប់ពីលេខ1ដល់លេខ4លេខ4ធំជាងគេរីឯលេខ5 តូចជាងគេវិញបាទអញ្ចឹងសម្រាប់ពងខែបទូបនេះយើងមើលបើយើងប្រើជាមួយរីហ្វ្រីហ្សរ៉េន 134A តើកំប្រេសស័រយើងប៉ុណ្ណាឥឡូវយើងសំកល់ទៅទូតកោជាទូទៅទ្វា2ទូកោប្រើតាមទីនេះយើងឃើញកំប្រេសស័រកន្លងឲ្យ14បាទ14ហ្នឹងបានវាតូចជាងមួយសេះតូចជាងកន្លះសេះទៀតបាទតូចជាង13ទៀតអញ្ចឹងយើងថា14បើ14 យើងត្រូវដឹងពីសៃតនភាពកกระจายទេចសម្រាប់ទូតកកគេថា -10 ដេគ្រីស្មើនឹង -23 អង្សាហ្នឹងតម្រូវឲ្យយើងប្រើប្រំពងកាបលេខ1ហើយកាត់ប្រវែង47អ៊ីញបាទអាហ្នឹងគេប្រាប់យើងបើយើងធ្វើតាមគេគឺយើងមិនបាច់ឆ្លឹងទេបាទបាច់ឆ្លឹងហើយវាចុកចៃលឿនបាទ រីអាយបើសិនជាទូតិចបាទទូតិចយើងដឹងហាសសីតុណ្ហភាពវា20ទៅ25ដីក្រេហ្នឹងដូច្នោះគេតម្រូវប្រើបំពង់កាបលិច2ហើយកាត់ប្រវែងប្រហែលយើងមើល99អ៊ីញជាបាទអញ្ចឹងគេគិតជាຂ្នាតអ៊ីញគិតជាហ្វីតហ្នឹងអាហ្នឹងយើងបំបាយទៅជាម៉ែតទៅមិនដឹងប្រហែលដល់មើលຂ្នាតគេបាទអញ្ចឹងនេះខ្ញុំតែងតែប្រើជាអ៊ីញបាទ តោះមកទៀតយើងមើលក្រុមហ៊ុនមួយទៀតបាទក្រុមហ៊ុនមួយទៀតគឺវាខុសគ្នាការប្រាប់ការទំហំពួងខែកជូបហ្នឹងក៏វាខុសគ្នាសម្គាល់ដោយគេដាក់ TC បាទ TC អញ្ចឹងយើងមើលអានេះគឺជាចំនួនកម្លាំង compressor ដែល15 14ប្រភេទ refrigerant R22 ឬ R12 បើយើងមើលអា14 R12 ហ្នឹងវាចំនួន 534A បើសិនជាយើងប្រើ សម្រាប់ទូតកកសេតនភាពវាច្រើនជិះ -10 degree ហ្នឹងគេឲ្យយើងតម្រូវ10 feet ហើយ TC Lake code អឺទំហំពងហ្នឹងខ្នាតពងហ្នឹងគឺ36បាទអញ្ចឹងវាខុសគ្នាយើងមើលអា O22 សម្ piet វាខ្ពស់ជាងអឺ so ដូចណេះវិញមើលអាចំនួនប្រវែង12 feet អឺពងកាបគឺអឺ10អឺ TC 36ដែរបន្តវិរវែងជាងដោយសារតែហើយ compressor ដូចគ្នាបន្តដោយសារអារិត fit joint O22 នេះសំពីតធ្វើការរបស់វាគឺវាខ្ពស់ជាង O12 ឬក៏ O134A អញ្ចឹងវាត្រូវការវែងជាងហ្នឹងយើងត្រូវការដឹងដែរបន្ទាប់មកទៀតយើងមកមើលក្រុមហ៊ុនមួយទៀតបាទខ្ញុំសង្កេតថាក្រុមហ៊ុននេះមានលក្ខនៅសុខខ្ល្មែអជាអសចិនបាទអញ្ចឹងយើងមើលកំពង់ខ័តជុបបាទ សម្រាប់ពង្កែបធូបមួយនេះបាទខុសដោយសារតែគេសម្គាល់ដោយថ្នាក់ធំកំពងហ្នឹងសាយហ្នឹងគេថា M 805បាទអញ្ចឹងខ្ញុំសម្រាប់ពង្កងដែរ type tube មកពីចិននេះខ្ញុំមិនច្បាស់ដែរដោយសារអត់ចេះចិនប៉ុន្តែខ្ញុំមានអ្នកចេះចិនគេប្រាប់ខ្ញុំបាទ ចឹងខ្ញុំតាមគេដែរទៅបាទបើផ្សារយើងមិនចេះចិនដល់គេប្រាប់ទៅដំណងដែរយើងមើលតាមឲ្យការណែនាំបាទទី1យើងមើលអតំហុំពង803បន្តមកគេប្រាប់យើងចេះនៅខាងក្រោមបាទគេប្រាប់យើងអ100 100 W ចឹងចឹងបានន័យថាអសខាងមុខ100 W គឺ compresseur ហៅថាមើលបាទខ្ញុំមិនចេះដែរសម្ប័យថា ចុនជាតិចឹងគេអត់ចេះដែរភាសាបច្ចេកទេសហ្នឹងបាទអឺក្រោយមកទៀតនៅពីមុខអអ22ហ្នឹងប្រហែលជាគេសំកល់រីហ្វ្រីចរ៉ានបាទយើងអអ20អអ12បាទអអ12បាទតបមកទៀតគេប្រាប់ថាដក23អង្សាប្រហែលជាក្ត្រោយតិចហើយបាទក្ត្រោយតិចសេតពណ៌ភីបរីហ្វ្រីចរ៉ាននៅក្នុងក្ត្រោយតិចហ្នឹងអញ្ចឹងគេនិយាយថាក្ត្រោយតិចដោយតើសេតពណ៌ភីបដក23អង្សា តោះមកទៀតលេខបំពុង803ប្រវែង3.5ម៉ែត្រអញ្ចឹងយើងទៅមើលឧទាហរណ៍បាទអឺមើលតារាងគេបាទគេប្រាប់យើងការណែនាំបាទនេះគឺដាក់អាចជួរនេះគឺជាជួរវ៉ាត់ដែរអញ្ចឹងកម្លាំងកំប្រេសស័រវ៉ាត់គឺជាវ៉ាត់100វ៉ាត់រួចហើយគេដល់កាត់3.5ម៉ែត្រ3ម៉ែត្រកន្លះ តោះមកយើងទៅមើលបើយើងប្រើអីអ100អអ600បាទរីហ្វឺចរ៉េន600នេះគេថា compressor 107 watt អញ្ចឹងត្រូវការຂ្នាតអ3ម៉ែត្រកន្លះបាទប្រហែល3ម៉ែត្រកន្លះអញ្ចឹងបំពង់ខ يط ធូបលេខ803បាទអាហ្នឹងគេដឹងសាច់ឲ្យសម្រាប់សិតតនភីកក្ត្រាញ់ជិះ -23 អង្សាអាហ្នឹងសម្រាប់ទូតកកបាទធម្មតាយើងបាទនេះជា ការណែនាំពេលណាយើងត្រូវកាដូកអឺ compresseur ក្តីដូរពងខែបទូបបើជួបបញ្ហាទាំងពីរហ្នឹងមួយណាអញ្ចឹងយើងមើលទៅតាមបើយើងដូរ compresseur ខែបទូបនៅល្អអីទេតែបើយើងដូរខែបទូបបើយើងដូរ compresseur គេតម្រូវដូចថាបើមិនជា compresseur ដូចខ្ញុំប្រាប់អញ្ចឹងបើមិនជា compresseur វាដូចដើមអាហ្នឹងយើងមិនចាប់ដូក ពងខែបជប់ហើយបាទយើងដូរតាកំប្រេសស័រទៅហើយប៉ុន្តែបើស្ទះអានឹងដូរពងខែបជប់បាទបើស្ទះពងខែបជប់ហ្នឹងអឺតបមកទៀតបាទខ្ញុំនឹងនិយាយអឺលើកយកអំពីការថ្លឹងបាទថ្លឹងសម្ពាធដើម្បីឲ្យតម្រូវកំប្រេសស័រឬក៏តម្រូវឲ្យ capillary tube ដែលយើងថាដូរហ្នឹងប៉ុន្តែដោយសារតាវីដេអូនេះរៀងវែងបាទដូច្នេះខ្ញុំនឹងធ្វើវីដេអូមួយទៀតនិយាយអំពីការថ្លឹងបាទថ្លឹងយកប្រមាណអឺ psi សម្រាប់សម្ពីតតម្រូវទូតកកបាទអញ្ចឹងជួបខ្ញុំមកវីដេអូបន្តទៀតទាក់ទងនឹងការថ្លឹងសម្ពីតឬថ្លឹងក압ក៏ដែរបាទសូមអរគុណសម្រាប់វីដេអូនេះ